សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនជនមហាជនជាទីមេត្រីពេលនេះនាងខ្ញុំសូមជូនព័ត៌មានសិល្បៈកំសាន្តមួយដែលតកតងទៅនឹងដល់ដីសង្ហបុរីភ្លាម្ចាស់បាត់មន់ស្រែលេងម៉ូតអាវបញ្ចេញសាច់លើស៊ីអារម្មណ៍អ្នកគ្រប់គ្រងផ្លេតចាឥឡូវយើងទៅមើលរូបភាពគាត់ទាំងអស់គ្នាសង្ហបុរីតារាចម្រៀងប្រចាំផលិតកម្មថោនកញ្ញារ៉ាប៊ីកំពុងសាងប្រជាប្រិយភាពខ្លាំងនាមួយរយៈពេលចុងក្រោយនេះជាមួយការចេញចម្រៀងថ្មីថ្មីផ្លែផ្លែជាបន្តបន្ទាប់ដែលត្រូវចិត្តមិត្តយុវវ័យយើងខ្លាំងតួយ៉ាងកំពុងតែមានកេរឈ្មោះល្បីក្នុងវិស័យសិល្បៈក្រមុំរូបស្រស់នេះក៏ឆ្លៀតពេលធ្វើដំណើរកំសាន្តលក្ខណៈឯកជនដោយហោះឆ្លងប្រទេសដល់សង្ហបុរីទៀតផងអ្វីដែលស្មានមិនដល់គ្រាន់តែដល់ដីសង្ហបុរីភ្លាម្ចាស់បាត់មន់ស្រីរូបនេះមិនផ្លេចផុសរូបភាពស្អាតស្អាតបង្អួតសម្រស់ខ្លួនលើបណ្ដាញសង្គមជាមួយស្ទីលលេងខ្លួនយ៉ាងទាក់ទាញនៅម៉ូតអាវបញ្ចេញសាច់ល្វែងលើយ៉ាងសិចស៊ីស៊ីអារម្មណ៍អ្នកគ្រប់គ្រងខ្លាំងតែម្ដងចាកញ្ញារ៉ាប៊ីគាត់ពិតជាស្រស់ស្អាតមែនទែនថ្មីថ្មីនេះគាត់បានចេញបទចម្រៀងមួយបទដែលមានចំណងជើងថាលុយលុយក៏កំពុងតែមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់យុវវ័យផងដែរចា៎ព័ត៌មាននេះក៏សូមចាប់តែត្រឹមនេះឥឡូវយើងងាកមកមើលព័ត៌មានសិល្បៈកំសាន្តមួយទៀតហើយដែលតាក់ទងទៅនឹងតារា TikTok ចា៎សម្រាប់ខាងក្រៅមាសមាសតារា TikTok រះថ្មីស្អាតខ្លាំងមិនណយទេចា៎យើងមើលរូបភាពគាត់ទាំងអស់គ្នាតារាចំណូលថ្មីដែលមានសមត្ថភាពខ្ពស់ក្នុងការសម្ដែងអាចនាំអារម្មណ៍ឲ្យទស្សនិកជនមិត្តអ្នកគាំទ្រផ្ទុះសំណើចជាមួយរូបភាពប្លែកៗកញ្ញាមាសមាសកំពុងទទួលបានការចាប់អារម្មណ៍ខ្លាំងពីអ្នកលេងបណ្ដាញសង្គមតួយ៉ាងក្រៅពីមានទេពកោសល្យសិល្បៈយ៉ាងប៉ិនប្រសប់យុវតីរូបនេះមានសម្រស់ស្រស់ស្អាតគួរជាទីគយគន់ផងដែរព្រោះមិនថាភ្នែកច្រមុះមុខមាត់គឺបានគ្រប់សពតែម្ដងកាន់តែពិសេសនឹងគូឲ្យស្រឡាញ់ជាងនេះទៅទៀតចំពោះរូបរាងខាងក្រៅរបស់មាសមាសវិញក៏មានរាងស្លីមខ្ពស់ស្អាតអមនឹងទឹកដមសម្លេងយ៉ាងពិរោះធ្វើឲ្យអ្នកនៅក្បែរខ្លួនអាចបាក់លងនឹងសម្រស់នាងក៏ថាបានដែរចាបងប្អូនដែលលេងក្នុងបណ្ដាញសង្គម TikTok ចាបងប្អូនភាគច្រើនដែលស្គាល់គាត់គឺគាត់ល្បីខ្លាំងនៅក្នុង TikTok វីដេអូរបស់គាត់ដែលផុសមួយមួយទៅគឺថាមានឡាយបេះដូងនឹងច្រើនមែនទែនចារាប់រយ K តែម្ដងគឺគាត់ពូកែសំដែងមែនទែនគឺបែបកំ plaign កំ plaign ក៏ចេះកំសត់ក៏គាត់ចេះចាគឺពូកែមែនទែនហើយឯរូបខាងក្រៅរបស់គាត់ក៏ស្រស់ស្អាតគាត់មានរាងខ្ពស់ស្រឡះរាងស្លីមល្អចាចាព័ត៌មាននេះក៏បានបញ្ចប់ត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅព័ត៌មានថ្មីថ្មីជាបន្តទៀតអរគុណច្រើន